និយាយថាធ្លាប់ប្រើគណៈស្ត្រីនេះដែរខ្ញុំប្រើហើយហើយ សួស្តីអ្នកទាំងអស់គ្នាខ្ញុំចិន្តាស្វាគមន៍មកកាន់ Zero។ Okay ថ្ងៃនេះតោះយើងមកនិយាយពីរឿងស្ត្រីស្ត្រីយើងតិច។ Okay កាលពីមួយខែពីរខែមុនណាខ្ញុំធ្វើវីដេអូមួយសម្ភាសបងតៃដែលគាត់ជាស្ថាបនិករបស់ Green Lady ដែលផលិតគណៈស្ត្រីហើយខ្ញុំបានយកផលិតផលយកមកសាកប្រើតែឥឡូវនេះខ្ញុំចង់ review ប្រាប់អ្នកទាំងអស់គ្នាថាគណៈស្ត្រីហ្នឹងគេប្រើរបៀបម៉េចហើយពេលដែលខ្ញុំប្រើផ្ទាល់ទៅខ្ញុំមានអារម្មណ៍របៀបម៉េច។ Okay អញ្ចឹងដូចខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាពីដំបូងអញ្ចឹងនេះគណៈស្ត្រីហ្នឹងវាមានរៀងរៀងអញ្ចឹងណានៅពេលដែលយើងមករដូវយើងអាចប្រើហ្នឹងជំនួសសម្លេងអនាម័យធម្មតាដែលយើងធ្លាប់ប្រើហើយបោះចោលហ្នឹងណាយើងប្រើហ្នឹងវិញអញ្ចឹងណាហើយអាហ្នឹងយើងប្រើហើយយើងបោកវាទៅហើយបន្ទាប់មកយើងយកវាមកប្រើម្ដងទៀតបានប្រើបានពី3ឆ្នាំមក។ Okay ឥឡូវចាប់ផ្ដើមពីរបៀបប្រើសិនចំពោះខ្ញុំពេលខ្ញុំយកមកខ្ញុំអត់ទាន់ប្រើខ្ញុំយកមកបើខ្ញុំបោកម្ដងសិនខ្ញុំបោកហើយហាលវាហើយខ្ញុំបត់វាទុកអញ្ចឹងណាទុកនៅកន្លែងស្អាតហើយបន្ទាប់មកពេលយើងយកវាមកប្រើនេះយើងកឹបអាហ្នឹងនៅជាប់នឹងខោយើងណាកឹបចឹងទៅហើយយើងអាចប្រើប្រាស់បានធម្មតាដូចអាយើងធ្លាប់ប្រើរាល់ដងហ្នឹងហើយពេលយើងប្រើហើយយើងដាក់វាត្រាំចូលក្នុងកូនកធនអីមួយចឹងទៅហើយដាក់វាត្រាំចោលដូចថាពេលយប់យើងប្រើហើយព្រលឹមឡើងយើងដាក់ត្រាំភ្លាមចោលចឹងទៅហើយយើងចេញទៅក្រៅទៅចាំពេលយើងដូចថាមកពីរៀនមកពីធ្វើការអីវិញចាំយើងបោកវាហ្នឹងហើយពេលបោកចូលអាពេលខ្ញុំអត់តន់ប្រើនិយាយទៅធ្លាប់លើចាស់ចាស់អីព្រោះអាហ្នឹងតាមពិតចាស់ចាស់គាត់ប្រើទៅរហូតហ្នឹងកាលពីគាត់នៅក្មេងៗណាដូចម៉ាក់ខ្ញុំអីអញ្ចឹងក៏គាត់ប្រើដែរហើយគាត់ឡើងនិយាយថាចាំមើលគាត់ឯងដឹងតែអូទ្រាំបានទេពេលបោកក៏ពិបាកអញ្ចឹងណាហ្នឹងហើយតែក៏ភាពផ្អើលដែរពេលខ្ញុំបោកមែនតើណាវាអត់អីហងអត់មានទៅអីគួរឲ្យខ្ពើមអីផងខ្ញុំហ៎មនុស្សខ្ពើមបំផុតឯខ្ញុំមកប៉ុន្តែអត់អីហងហើយជាបទពិសោធន៍មួយដែលខ្ញុំគិតថាយើងគួរតែសាកល្បងព្រោះខ្ញុំគិតថាអើមិនបាក់និយាយហ្នឹងហើយនិយាយទៅវាអត់ពិបាកបោកដូចដែលយើងគិតទេពេលដែលត្រាំហើយវាចេញអស់លេងហើយវាចេញមកក្នុងទឹកអស់លេងវាអត់ពិបាកបោកទេយើងចាក់ទឹកនឹងចោលទៅហើយបន្ទាប់មកយើងដាក់ឲ្យយើងបោកនឹងដៃដាក់សាប៊ូបោកនឹងដៃតិចទៅវាចេញអស់ហើយនិយាយទៅវាអត់ពិបាកបោកដូចដែលខ្ញុំគិតហើយឡើយខ្ញុំធ្លាប់ឮឯងខ្ញុំអត់ដឹងឯអ្នកនរគ្នាអាចសាកល្បងហើយប៉ុន្តែបទពិសោធន៍ដែលយើងបោកសម្លេងណាម៉ៃខ្លួនឯងដោយផ្ទាល់ដៃណាអាហ្នឹងបទពិសោធន៍មួយក្នុងជីវិតហ្មងចង់និយាយថាតែពីមុនខ្ញុំអត់ហ៊ានប៉ះខ្ពើមអីអញ្ចឹងណាតែឥឡូវដល់ពេលយើងប៉ះផ្ទាល់យើងបោកដោយផ្ទាល់អីអញ្ចឹងទៅមានអារម្មណ៍ថាយើងស្គាល់ខ្លួនឯងច្បាស់ជាងមុនទៀតបន្ទាប់មកពេលយើងបោកហើយយើងយកវាទៅហាលធម្មតាដោយកៅអៅយើងអញ្ចឹងណាហ្នឹងហើយហើយពេលស្ងួតយើងបត់វាទុកហើយយើងទុកនៅកន្លែងស្អាតចឹងសួរថាតើខ្ញុំមានអារម្មណ៍ម៉េចពេលខ្ញុំប្រើចំណុចទី1ដែលខ្ញុំកក់សម្គាល់ខ្ញុំចូលចិត្តហ្មងណាគឺពេលដែលប្រើទៅគឺវា comfortable វាស្រួលប្រើណាចង់និយាយថាវាទន់ហើយវាដូចអា plastic ឯងវាដូចអាស្លែណាម៉ៃ plastic ដែលយើងប្រើម្ដងហ្នឹងឯងហើយខ្ញុំស្រេចចិត្តមែនតើខ្ញុំអាចប្រើវាបានហើយខ្ញុំនឹងប្រើវាតទៅទៀតប៉ុន្តែអីដែលខ្ញុំអត់ចូលចិត្តមួយគឺកណាត់ហ្នឹងវារៀងតូចហ៎តែទោះបីអាធំក៏ដោយខ្ញុំតែធំដែរអានេះវែងអាហ្នឹងសម្រាប់យាយយប់អានេះសម្រាប់ពេលថ្ងៃអញ្ចឹងណាអានេះវាវែងជាងក៏ដោយប៉ុន្តែសម្រាប់ខ្ញុំចង់បានឲ្យវាធំជាងនឹងតិចទៀតសម្រាប់ខ្ញុំឯងខ្ញុំចូលចិត្តប្រើណារៀងវាធំទៅយើង feel safe យើងមានអារម្មណ៍ថាវាមានសុវត្ថិភាពព្រោះអាហ្នឹងវាអត់ស្អិតទេថាអត់ជាពិសេសសម្រាប់ពេលយប់អីចឹងបើសិនជាបានវាធំជាងហ្នឹងនិយាយទៅបើសិនជាបានវាធំជាងហ្នឹងកាន់តែល្អខ្ញុំជំរុញឲ្យអ្នកទាំងអស់គ្នាសាកល្បងប្រើគណៈស្ត្រីដែលយើងប្រើហើយយើងអាចប្រើម្ដងទៀតបានអញ្ចឹងណាកុំឲ្យព្រោះធម្មតាយើងប្រើអា plastic ហ្នឹងយើងប្រើហើយយើងបោះចោលប្រើហើយបោះចោលហ្នឹងវាបំពុលបរិស្ថានច្រើនប្រើកណាត់ស្ត្រីនេះវាជួយទាំងបរិស្ថាន។ ហើយក៏យើងមានអារម្មណ៍ថាយើងមានសុវត្ថិភាពសាកសិននៅមិនទាន់ថា okay ផ្លាស់ប្ដូរមកប្រើសាកមើលសិនណាព្រោះអ្នកទាំងអស់គ្នាចង់មើលវីដេអូមុនដែលខ្ញុំសម្ភាសបងស្រីដែលជាស្ថាបនិករបស់ Green Lady នេះអ្នកទាំងអស់គ្នាចុចចូលមើលវីដេអូមុននឹងបានចាំខ្ញុំដាក់ link នៅក្នុង description ឲ្យបើអ្នកទាំងអស់គ្នាមានចម្ងល់អីផ្សេងទៀតចង់ដឹងអីអញ្ចឹងអាច chat មកសួរខ្ញុំ direct ក៏បានដែរ។ Okay អរគុណច្រើនជម្រាបលាជួបគ្នាសប្តាហ៍ក្រោយ។